អស់លោកនាងនឹងមិនស្នាប់វិទ្យុអាស៊ីសេរីជាទីគោរពរាប់អានដែលបានឃើញសេចក្តីរាយការណ៍លើសារព័ត៌មាននានាដែលបានរាយការណ៍អំពីព្រឹត្តិការណ៍ជាអក្រិតកម្មចម្លែកដែលរាប់តាំងតែពីការសម្លាប់មនុស្សដូចគ្នាដែលជាសត្រូវរបស់ខ្លួនអ្នកទ្រទ្រង់សិលស្ត្រីភេទទុនខ្សោយរហូតដល់សម្លាប់ឪពុកម្ដាយឯងក្តីការរំលោភផ្លូវភេទរាប់ចាប់តាំងតែពីភរិយាខ្លួនឯងទេរិកាខ្ចីក្មេងស្រីមិនទាន់គ្រប់អាយុរហូតដល់រំលោភដូនជីមានសិលនិងម្ដាយដែលជាអ្នកមានគុណរបស់ខ្លួនក្តីការប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរដែលនាំរហូតដល់ការបាត់បង់សញ្ញាសម្គាល់ជាតិដែលត្រូវគេប្រដូចទៅនឹងការសម្លាប់ម្ដាយរំលាយព្រះក្តីបន្ថែមលើនេះទៅទៀតសង្ឃមានសិលមន្ត្រីមានស័ក្តិខ្លែងបន្លំប្រព្រឹត្តអំពើអនាចារផ្សេងរហូតដល់សម្លាប់ពលរដ្ឋឯងដោយភាពទ្រុះសិលរមិលគុណបាននាំឲ្យមានក្តីកង្វល់យ៉ាងខ្លាំងដល់ការធ្លាក់ចុះនៃសិលធម៌ខ្មែរអនិច្ចាសិលធម៌ទួញជុំអង្គគួរឲ្យអត់តង់វេញរងព្រំលេខលងផ្លាំងចងជ្រៅពេកយកឈាមទឹកភ្នែកទុកមកដាច់នឹងបានរងព្រំលេខលងផ្លាំងចងជ្រៅពេកយកឈាមទឹកភ្នែកទុកមកដាច់ដល់នឹងបានទ្រង់សិលរមិលគុណរំលោភផ្ដាច់ជនលួចប្លន់អពុំត្រានខ្លាំងជាតិជាមនុស្សទូរយោស្មានអំជាដែលឆានគ្មានពីងចារណាដោយអស់លោកនាងនឹងមានតែស្ដាប់ជាទីគោរពទាំងអស់ទើបនឹងបានឮនៅឃ្លានិពន្ធរបស់មេដឹកនាំស្ត្រីខ្មែរម្នាក់មិញនេះហើយបើពិនិត្យមើលទៅលើភាពជាក់ស្ដែងនៃការប្រព្រឹត្តរបស់មនុស្សមួយចំនួនក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះអស់លោកនាងក៏គង់នឹងបានឃើញនៅភាពច្របូកច្របល់គ្នាអំពីភាពចម្រើនជឿនលឿនដែលបង្ហាញពីសញ្ញាធ្លាក់ចុះនៃសីលធម៌ខ្មែរដ៏គួរឲ្យព្រួយបារម្ភមនុស្សខ្មែរមួយចំនួនលែងមានជំនឿលើឧត្តមភាពរបស់ខ្លួនក្នុងឋានៈជាអ្នកមានដើមកំណើតខ្មែរខ្លះស្បត់ស្បាយសុំលែងឲ្យកើតជាខ្មែរទៀតរីឯអ្នកខ្លះទៀតតាំងចិត្តថាខ្លួននឹងលែងត្រឡប់ទៅរួមរស់ជាមួយសង្គមខ្មែរទៀតហើយមនុស្សខ្មែរមួយចំនួនលាបមុខមាត់គ្នាហើយបន្ទោសគ្នាថាជាកញ្ចេះបរទេសនេះឬក៏បរទេសនោះឯមនុស្សខ្មែរជាច្រើនទៀតមិនចូលចិត្តស្ដាប់យោបល់នៃមនុស្សដែលមានសញ្ជាតិខ្មែរដូចគ្នាដែលផ្ដាល់ឲ្យនោះទេប៉ុន្តែគេស្ដាប់ក្រៃលែងប្រសិនបើជាយោបល់នៃជនជាតិបរទេសវិញនោះអស់លោកនាងនឹងមិនដែលស្ដាប់ជាទីគោរពទោះបីយ៉ាងណាក្តីក៏មានមនុស្សខ្មែរជាច្រើនទាំងនៅក្នុងស្រុកនិងនៅក្រៅប្រទេសមានក្តីកង្វល់ខ្វល់ខ្វាយជាខ្លាំងហើយបានបញ្ចេញសកម្មភាពរបស់ខ្លួនតាមបទនិពន្ធនិងនាទីផ្សេងតាមខ្សែភាពយន្តឬការផ្សាយដែលមានតាមកាសែតវិទ្យុឬទូរទស្សន៍ជាដើមដោយមានសំណើញឹកញាប់ពីអស់លោកនាងនឹងមិនដែលស្ដាប់ជាច្រើនទាក់ទងនឹងបញ្ហាដូចជំរាបមកនេះនឹងដោយមានការគាំទ្រពេញទំហឹងពីថ្នាក់ដឹកនាំវិទ្យុអាស៊ីសេរីផ្នែកភាសាខ្មែរផងនោះខ្ញុំបាននឹងផ្ដើមធ្វើការស្រាវជ្រាវសាវតាដើមតាក់ទងនឹងសិលធម៌ល្អៗក្នុងសង្គមខ្មែរមករាយការណ៍ជូនជាប្រចាំសប្តាហ៍ដើម្បីជាមូលដ្ឋានខ្លះធ្វើការសិក្សារួមគ្នាកំណត់មើលអត្តសញ្ញាណដើមនៃជនជាតិខ្មែរក្នុងកិច្ចប្រឹងប្រែងលើកតម្កើងសិលធម៌រស់នៅនេះឲ្យមានភាពប្រសើរឡើងវិញតាមដែលអាចធ្វើទៅបានកាលពីពេលថ្មីនេះខ្ញុំបានជួបពិភាក្សាតាមទូរស័ព្ទជាមួយអ្នកប្រាជ្ញប្រវត្តិសាស្ត្រខ្មែរមួយរូបដែលលោកបានប្រាប់ខ្ញុំបាទថាលោកបានរកឃើញជំនឿនិងក្បួនខ្នាតពិតរបស់ខ្មែរដើមហើយដោយលោកបានបដូរផ្ដាច់ថាសូមស្លាប់ក្នុងឋានៈជាខ្មែរហើយបើកើតវិញទៀតក៏សូមឲ្យកើតជាខ្មែរដែរអ្នកប្រាជ្ញរូបនោះគឺលោកសាស្ត្រាចារ្យកេងវណ្ណស័ក្តិក្នុងការពិភាក្សានោះខ្ញុំបានសូមអញ្ជើញលោកសាស្ត្រាចារ្យធ្វើជាអគ្គទីប្រឹក្សាដើម្បីផ្ដល់យោបល់ដល់កូនខ្មែរជាទូទៅថាតើត្រូវធ្វើយ៉ាងណាដើម្បីឲ្យកូនខ្មែរនឹងមានជំនឿលើខ្លួនឯងហើយត្រឡប់ទៅជាអ្នកទ្រទ្រង់សីលធម៌ខ្ពស់ដូចខ្មែរសម័យដើមឡើងវិញនោះតទៅនេះខ្ញុំបាទសូមអស់លោកនាងមេត្តាអញ្ជើញស្ដាប់ចម្លើយរបស់លោកបណ្ឌិតកេងវណ្ណស័ក្តិជុំវិញសំណួរខាងដើមនេះដែលមានសេចក្តីដូចតទៅបាទបើសិនបើអញ្ជើញលោកសាស្ត្រាចារ្យធ្វើជាអគ្គទីប្រឹក្សាឲ្យយោបល់ធ្វើម៉េចឲ្យយើងអាចមានតម្លៃខ្លួនយើងកសាងអ្វីដែលវាខូចប្រឡូចអស់ទៅហើយនេះឲ្យវាមកល្អឡើងវិញតើលោកសាស្ត្រាចារ្យគួរចាប់ផ្ដើមអាមួយចម្លើយហ្នឹងគឺថាលោកបរិញ្ញាមានប្រសាសន៍មិញហ្នឹងគឺវាមិនអាចធ្វើទៅកើតទេយុចិត្តស្លាប់
ហើយហ្នឹងគឺគ្មានទៅធ្វើប្រឹក្សាណាយនៃទៀតនោះថាឥឡូវយើងស្មានថាអាចទៅចោះណាប៉ុន្តែយើងដកពាក្យអគ្គអីនឹងចេញគាត់ទៅប្រឹក្សាបានហើយគាត់ទៅប្រឹក្សាហ្នឹងក៏បាក់ទៅវាសម្បើមពាក្យយើងនិយាយថានៃទូនមានណាបាទទេពាក្យទូនមានដំបូងទូនមានខ្ញុំរៀនពីក្មេងមុនហ្នឹងគឺសភៅរៀន moral ហ្នឹងសិលធម៌ហ្នឹងគឺមុខវិជ្ជាហ្នឹងគេហៅថាដំបូងមានដំបូងទូនមាន1ម៉ោងមួយទឹកអីអញ្ចឹងលោកគ្រូហ្នឹងគេបង្រៀនដំបូងទូនមានហ្នឹងបាទហើយយើងពាក្យដំបូងហ្នឹងគេប្រើហូហែទូទៅហើយបើកាលណាជួយនាំធ្វើម៉េចឲ្យបានការឲ្យវាបន្តទៅទៀតអាហ្នឹងគេថាទូនហើយមានទៀតណាទូនហ្នឹងស្រៈអូហើយណហ្នឹងនេះដូចជាបូនដូចជាដូនដូចអីអញ្ចឹងបាទបូនទូនមានយើងថាទូនមានចាស់ជួយទូនមានកុំប្រឹក្សាបាទទេទូនមានហ្នឹងថាគាត់បានប៉ុណ្ណេះទេដើម្បីឲ្យយើងស្រឡាញ់ជាតិស្រឡាញ់ខ្លួនយើងវិញស្រឡាញ់ស្អីដែលយើងថាជាខ្មែរនឹងវិញណាបាទពេលរហូតមកដល់ស្រឡាញ់ខ្លួនយើងនេះកើតមកតាមសាច់ឈាមហើយនឹងតកូលញាតិជាខ្មែរនឹងដើម្បីឲ្យយើងស្រឡាញ់ហ្នឹងតើយើងដឹងយើងចេះយើងស្គាល់ថាខ្មែរនឹងជាអីបាទទេជាអីសិនអញ្ចឹងណាបាទទេហើយខ្មែរជាអីសិនហ្នឹងគឺមានច្រើនណាគ្រប់កន្លែងគ្រប់ទាំងអស់តាំងពីឈាមយើងពីខ្មែរនឹងវាយ៉ាងម៉េចខុសពីគេយ៉ាងណាទេបាទទេហើយរហូតមកដល់រូបរាងខ្លួនយើងនឹងកិច្ចការដែលយើងអាចធ្វើបានមកប្រដាប់ប្រដាយើងធ្វើប្រើប្រាស់ហើយស្នាដៃយើងតាំងពីស្លោដែកដំដែកអីធ្វើសម្រងធ្វើអីបាននឹងមុនគេភ្ជាប់ទៅនឹងប្រវត្តិសាស្ត្រទៅនឹងមុនប្រវត្តិសាស្ត្រទៀតទៅនឹងការគេរកឃើញជីកក្នុងដីនឹងលេងពូជខ្មែរពីដើមមុនហ្នឹងវាយ៉ាងម៉េចមនុស្សខ្មែរហ្នឹងនៅកន្លែងណាខ្លះហ្នឹងអាហ្នឹងគឺចំណេះវិជ្ជាទូទៅគ្រប់ផ្នែកធៀងពីរឿងអីដែលជាមនុស្សខ្មែរហ្នឹងអាហ្នឹងគឺយើងត្រូវយល់ត្រូវចេះត្រូវដឹងដល់មកផ្នែកពាក្យសម្ដីភាសាអាហ្នឹងយើងត្រូវរៀនចេះឲ្យដឹងថាពាក្យសម្ដីខ្មែរហ្នឹងជាអីបែបណាមានទ្រង់ទ្រាយហ្នឹងយ៉ាងម៉េចមិនគេហៅថាសម្ដីគំនិតអីចិត្តនឹងភាសាពាក្យខ្មែរហ្នឹងយើងមានបានគិតបានរៀនបានខំពិចារណារឿងហ្នឹងឯណាអញ្ចឹងបាទទេបើសិនតែមានក៏មានលេសឡោះផងហើយមែនតើមិនជឿជាក់ថាមានជាអីសម្រាប់រៀនផងបាទទេនោះចូលចាប់ជាប់គ្នាមើលងាយខ្លួនឯងលោកអើយមេត្តាអាសូរសាសនាសិលធម៌ខ្មែរផងលោកអើយមេត្តាអាសូរសាសនាសិលធម៌ខ្មែរផង